បាទសួស្តីអ្នកនរគ្នាវិលត្រឡប់ជាមួយនឹងវីដេអូថ្មីដែលទាក់ទងនឹងការអនុវត្តលំហាត់ algorithm ដោយសារវីដេអូមុនយើងឧទាហរណ៍ដល់ទី7ទេឥឡូវយើងចូលដល់វីដេអូថ្មីនេះគឺយើងធ្វើការអនុវត្តលំហាត់ឧទាហរណ៍ទី8អូខេឥឡូវយើងទៅមើលលំហាត់នឹងទាំងអស់គ្នាបាទគេថានៅក្នុងហាងមួយមានលក់សម្លៀកបំពាក់បរិសុទ្ធនារីក្នុងឱកាសទិវាសិទ្ធិនារីហាងបានធ្វើការបញ្ចុះតម្លៃពិសេសសម្រាប់នារីចង់ប្រាប់ដល់អ្នកទាំងអស់គ្នាថាលំហាត់ហ្នឹងខ្ញុំបង្កើតដោយខ្លួនឯងទេវារៀងនិយាយទៅកាន់ជើងទៅខាងនារីយើងមើលវានៅត្រង់ចំណុចទី2នោះគេថាចំពោះនារី discount ដល់ 50% រៀងនេះតិចហើយអូខេឥឡូវយើងទៅមើលគេនិយាយតទៀតថាដោយគេកំណត់ថាចំពោះបុរសអូខេគេនិយាយថាចំពោះបុរស discount 10% រាល់ការចំណាយអស់$50និង discount 15% រាល់ការចំណាយចាប់ពី$50ឡើងទៅអូខេហើយមួយទៀតចំពោះនារី discount 50% រាល់ការចំណាយទាំងអស់អញ្ចឹងបានន័យថាលំហាត់ហ្នឹងរៀងកាន់ជើងដល់នារីតិចហើយអូខេហើយតទៀតគេឲ្យយើងកំណត់នៃ algorithm ខាងលើអូខេឥឡូវយើងទៅវិភាគវាទាំងអស់គ្នាទី1គេផ្ដោតទៅលើបុរសនិងនារីអញ្ចឹងមានថាមានភ្ញៀវបុរសនិងនារីអញ្ចឹងយើងតាក់ទងទៅនឹងភេទទេអញ្ចឹងយើងត្រូវតាំងជា gender មួយដើម្បីឲ្យ user ហ្នឹងគាត់បញ្ចូលនៅទិន្នន័យជាថាគាត់ជាប្រុសឬក៏ជានារីហ្នឹងមួយវិញទៀតតាក់ទងទៅនឹងការចំណាយរបស់ពួកគាត់អញ្ចឹងយើងត្រូវតាំងជា price មួយនៃតម្លៃដែលគាត់បានចំណាយនៃការទិញទំនិញសម្លៀកបំពាក់នៅក្នុងហាងហ្នឹងចំណែកឯមួយទៀតតាក់ទងទៅនឹង discount អញ្ចឹងយើងត្រូវការធ្វើជាតាំង amount មួយសម្រាប់ធ្វើការ discount រាល់លក្ខខណ្ឌដែលគេដាក់ discount ជូនដល់ពួកគាត់ហ្នឹងនៅក្នុងលំហាត់ហ្នឹងយើងសង្កេតឃើញថាវាមានលក្ខខណ្ឌដល់ទៅ3មែនទេទី1ចំពោះបុរស discount 10% ហ្នឹងលក្ខខណ្ឌ1ទី2ចំពោះបុរសដែរតែលក្ខខណ្ឌវាគឺ15% អញ្ចឹងមាន2លក្ខខណ្ឌចូលដល់លក្ខខណ្ឌទី3គឺចំពោះនារីហើយ50% អូខេអញ្ចឹងមាន3លក្ខខណ្ឌហ្នឹងអូខេលំហាត់ហ្នឹងរៀងស្មុគស្មាញតិចហើយអញ្ចឹងយើងទៅមើលការសរសេរនៃ algorithm នៃលំហាត់ហ្នឹងទាំងអស់គ្នាដើម្បីសរសេរនៃ algorithm នៃលំហាត់ខាងលើយើងត្រូវតែដាក់ start មួយមកហើយយើងចូលដល់ទី2យើងត្រូវការ input ដែលខ្ញុំនិយាយនៅខាងមុខវីដេអូមុននឹងបន្តិចនោះខ្ញុំបានកំណត់ថាវាមានអញ្ញត្តិដូចជា gender ជំនួសភេទតើតើនឹងភេទ gender មួយហើយមួយទៀតតើតើទៅនឹង price ទេការចំណាយរបស់គាត់ហើយមួយទៀតគឺ amount ទេនៃការ discount របស់គាត់ហើយហ្នឹងដែលគាត់ត្រូវ pay ឲ្យទៅហាងហ្នឹងអញ្ចឹងយើងចូលដល់លក្ខខណ្ឌយើងដាក់ x 1ហើយយើងទៅមើលចំណុចទី1គេថាចំពោះបុរស discount 10% រាល់ការចំណាយអស់ទឹកប្រាក់$50អញ្ចឹងត្រឹមបានន័យថាយើងដាក់ price ទេគាត់ចំណាយអញ្ចឹងយើងតាក់ទងទៅនឹងភេទមុនអូខេយើងតាក់ទងទៅនឹងភេទមុនយើងដាក់ gender គេថាបុរសមែនទេអញ្ចឹងយើងដាក់បុរសស្មើកន្លែងនេះយើងដាក់ស្មើ2ដែរបុរសមែនទេអញ្ចឹងហើយវាចំណាយអស់ប្រហែលតាក់ទងទៅនឹង price ទេចំណាយអស់គេថាទឹកប្រាក់50អញ្ចឹងមានន័យថាអស់ត្រឹមអញ្ចឹងវាតូចជាង50ទេហ្នឹងលក្ខខណ្ឌ1ហើយយើងចូលដល់ statement ទី1យើងតាំងដល់ amount អូខេហើយគេថា discount 10% អញ្ចឹងយើងត្រូវសរសេរថា amount ទី1គឺ price យើងត្រូវយកលុយដែលគាត់ចំណាយហ្នឹងត្រូវគុណនឹង10% ប៉ុន្តែយើងត្រូវយក100ដកនឹង10% បានយើងឃើញនៃការ discount គាត់ហើយយើងត្រូវចែកនឹង100អូខេ
អ្នកទាំងអស់គ្នាអាចយកកាចូលចុចបានចង់ដឹងថាវាត្រូវឬក៏អត់នៃការចងរូបមន្តនៃ statement ទី1ហ្នឹងអូខេឥឡូវយើងចូលដល់លេខ5យើងដល់លក្ខខណ្ឌទី2ណាយើងនៅតែ gather វាគឺនៅតែបរោះដដែលប៉ុន្តែលើកនេះគឺគាត់ចំណាយអស់មែនចាប់ពី$50ឡើងទៅអូខេចាប់ពី$50ឡើងទៅអញ្ចឹងចាប់ពីយើងយកពី50អញ្ចឹងយើងត្រូវដាក់ស្មើពីក្រោមអូខេអញ្ចឹងយើង load ដល់ statement ទី2 statement ទី2យើងដាក់ amount មក amount ស្មើនឹង price ដដែលណា price របស់គាត់ហ្នឹងត្រូវគុណនឹង100ដូចគ្នាយើងគ្រាន់តែកែកន្លែងនេះទៅជា 15% ហើយយើងចែកនឹង100ដូចគ្នាហើយយើងចូលដល់មួយទៀតលក្ខខណ្ឌទី3ទៅទេយើងដល់លេខ7លក្ខខណ្ឌទី3យើងដាក់ LE ព្រោះលក្ខខណ្ឌចុងក្រោយ LE បើសិនបើអីគេ gender ដែរគេថាចំពោះនារី discount 50% រាល់ការចំណាយទាំងអស់អញ្ចឹង gender វាត្រូវ user វាយបញ្ចូលមកគឺជា female តែជានារីហើយនឹងលក្ខខណ្ឌវាថាចំណាយប្រមាណក៏បានដែរត្រូវតែគេនឹងកំណត់ឲ្យ discount 50% ចំណាយប្រមាណក៏ដោយអញ្ចឹងអត់មានទេយើងមិនបាច់ចាំថាដាក់ limit ទេខ្ញុំសូមបញ្ជាក់ដែរថា e ហ្នឹងមានន័យថា limit វាគេថាដែនកំណត់វាបើយើងវាយចូលក្នុងដែនកំណត់ហ្នឹងអញ្ចឹងវា use statement ហ្នឹងតែបើយើងវាយចូលក្នុងដែនកំណត់ statement ទី2អញ្ចឹងវា load ចូល statement ទី2អាហ្នឹងតើតោនឹងការ សេ code តែយើងអត់តន់រៀនដល់ទេអញ្ចឹងយើងសេលំនាំនៃ algorithm ធម្មតាសិនទៅអញ្ចឹងដល់ទី8ចូលដល់ statement ទី3លក្ខខណ្ឌទី3ទៅទេអញ្ចឹងវាស្មើនឹង price ដដែលគាត់ថាគាត់ចំណាយអស់ប្រហែលក៏បានដែរឲ្យតែចំពោះនារីអញ្ចឹង discount ជូន 50% អញ្ចឹងយើងត្រូវគុណនឹង100នេះហើយយើងដក50ចេញហើយយើងចែកនឹង100អូខេបន្ទាប់មកយើងត្រូវ stop នៅ statement វាត្រូវ stop អូខេលំហាត់ហ្នឹងត្រូវបានបញ្ចប់អរគុណសម្រាប់ការទស្សនាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ពីលំហាត់ហ្នឹងហើយក៏លំហាត់ហ្នឹងវារៀងនេះតិចហើយបើសារលំហាត់ហ្នឹងខ្ញុំកើតវាដោយខ្លួនឯងរៀងកំ pl ៃនិយាយអូខេឥឡូវជម្រាបលាជួបគ្នានឹងវីដេអូបន្ទាប់ទាក់ទងទៅនឹងលំហាត់ដូចគ្នាអូខេ